សួស្តីអ្នកនរគ្នាថ្ងៃហ្នឹងគឺថ្ងៃចាប់ដើមមេរៀនទី1របស់យើងអ្នកនរគ្នាខ្ញុំឃើញថាគ្នាយើង vote យកនៅភាសា C++ តើតើទៅនឹង basic programming របស់យើងច្រើនមែនទែនអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមសម្រេចជ្រើសរើសយកភាសា C++ មករៀនមុនគេអ្នកនរគ្នាអញ្ចឹងនៅក្នុងការសរសេរភាសា C++ ហ្នឹងគឺយើងត្រូវមាន app មួយដែលមានឈ្មោះថា Dev C++ អញ្ចឹងដើម្បីឲ្យកុំឲ្យខាតពេលវេលាចូលខ្ញុំចូលទៅការអ្នកនរគ្នាអ្នកគ្នាអាច download Dev C++ បាននៅក្នុង Google យើងអាចទៅ download មកគឺវាអត់ធំប្រហែលនេះត្រឹមតែ48 MB ហ្នឹង42ហ្នឹងផ្លេចបាត់ហើយតែចន្លោះពី40ទៅ50ហ្នឹងនេះបើកឆ្ងាយបន្តមកទៀតពេលឥឡូវបន្ទាប់ពីយើងចូលដល់ហ្នឹងហើយគឺយើងអាចទី1គឺយើងត្រូវមើល menu អស់នេះគឺវាមាននៅ file ដើម្បីបង្កើតនៅទី1យើងត្រូវបង្កើតនៅ file មួយសិនដើម្បីអាចយើងសរសេរកូដបានយើងអាចចូលមកហ្នឹងក៏បានដែរគ្នាយើងអាចចូលមកនេះមកជ្រើសពាក្យថា new ហើយយើងយក source មកហើយយើងអាចចូលមកកាន់ save មកនេះដាក់ឈ្មោះតាមហ្នឹងមកប៉ុន្តែមួយទៀតយើងអាចធ្វើបែបនេះបានបន្ទាប់ពីઅહીંបាត់ខ្ញុំ close វាចេញសិនយើងអាចចុចនៅ Ctrl N មកពេលហ្នឹងយើងអាចបង្កើតបានដូចគ្នាអញ្ចឹងយើងត្រូវការ save ដូចគ្នា save ក្នុងការ save យើងអាច Ctrl S មកណាគ្នាអានេះអត់មានពាក្យ shortcut ទេវាមានពាក្យ shortcut ទេយើងចុច save name សិនមកអញ្ចឹងដោយយើងនឹងចូលមកកាន់ចុច location ដែលយើង save ហ្នឹងមកសម្រាប់ខ្ញុំដាក់ក្នុង ID របស់ខ្ញុំគឺខ្ញុំដាក់ក្នុងនេះ C+ នេះហើយខ្ញុំដាក់ថា lesson 1អូខេយ៉ាងនៅក្នុងការរៀនមេរៀន C++ នៅក្នុងចាប់ដើមដំបូងខ្ញុំទៅមើល document របស់គ្នាទី1ខ្ញុំនឹងចាប់ដើមឡើងដោយ structure បន្តមកទៀតគឺ statement បន្តមកទៀតគឺ output និង command អញ្ចឹងថ្ងៃហ្នឹងយើងនឹងរៀននៅតែ4ហ្នឹងទេគឺមួយហ្នឹង command output statement ហើយនឹង programming structure យើងរៀន4ហ្នឹងឲ្យចេះសិននៅវីដេអូបន្ទាប់ទៀតយើងចូលដល់ចំណុចបន្តទៀតអូខេអញ្ចឹងតើតើនឹង programming structure យើងមានអីខ្លះនេះគឺយើងត្រូវចាប់ផ្ដើមឡើងដោយ IO ដោយ include IO stream ហើយយើងប្រើនៅ using namespace std ហើយអាប៉ុណ្ណេះគឺជាកន្លែងយើងត្រូវសរសេរនៅ block code ចំពោះប៉ុណ្នេះអ្នកខ្ញុំអាចចាំឆ្ងល់ទេថាមិនឲ្យយើងត្រូវការសរសេរបែបហ្នឹងគឺវា C+ គឺកំណត់តែយើងសរសេរបែបហ្នឹងទើបយើងអាចប្រើការនៅ C+ ហ្នឹងបានអញ្ចឹងខ្ញុំនឹងឧទាហរណ៍មើលអូខេយើងដាក់បើក control មួយយើងដាក់ថា include បើកអានេះមួយមកយើងដាក់ IO stream អូខេបន្តមកទៀតយើងប្រើនៅ using namespace std ហើយយើងបាននៅ header វាមួយឥឡូវខ្ញុំនឹងបាន header ហើយខ្ញុំចុចបន្តទៀតគឺតើនឹង in main ជាងបែបនេះមកហើយយើងប្រើពាក្យថា return 0បាទយើងច្រើនតែប្រើវានៅខាងក្រោមដើម្បីអីអា return 0ហ្នឹងគឺយើងប្រើវាដើម្បីបញ្ជាក់ថា block code ហ្នឹងគឺវា run បានជោគជ័យបានន័យថា return 0មានន័យថា code ហ្នឹង run បានជោគជ័យបើសិនជាវាជោគជ័យ code ហ្នឹងវា run មិនដល់ return 0នេះអ្នកគ្នាអញ្ចឹងដូចខ្ញុំបានបញ្ជាក់ហើយប៉ុណ្ណេះគឺជា header ហើយប៉ុណ្ណេះគឺជា block code ហើយនៅក្នុងការសរសេរ C++ គឺយើងត្រូវការ header ហ្នឹង header គឺយើងមានប៉ុណ្ណឹងគឺយើងត្រូវការសម្រាប់ចំណុចហ្នឹងគឺយើងមាន header ប៉ុណ្ណឹងយើងត្រូវដាក់ប៉ុណ្ណឹងចូលហើយចូលមាន block code ប៉ុណ្ណេះអូខេហ្នឹងគឺជា programming structure របស់យើងអូខេឥឡូវយើង programming structure របស់យើងគឺយើងចប់ហើយអញ្ចឹងយើងចូលចំណុចបន្តទៀតគឺតទៅនឹង statement ហ្នឹងគឺវាមានអីខ្លះអញ្ចឹង statement របស់យើងហ្នឹងគឺយើងវាមាន set នេះគឺយើងប្រើនៅ cout អញ្ចឹងមកយើងអាចសេតាមដែលយើងចាប់បានឧទាហរណ៍ខ្ញុំមើលគ្នាមើលនៅក្នុង document អញ្ចឹងនេះនៅក្នុង statement ខ្ញុំមានដាក់ថា cout hello world cout have go day ហើយ return 0ហ្នឹងគឺជា block នៃ code statement អញ្ចឹងយើងអាចចូលទៅមើលយើងចូលមកតែទាំងអស់គ្នាយើងដាក់មកយើងដាក់ថា
welcome to my group legally អូខេហើយខ្ញុំប្រើអានេះមួយអានេះអ្នកគ្នាអាមួយនេះគឺយើងប្រើវាដើម្បីចុះបន្ទាត់អ្នកគ្នាទីទៀតខ្ញុំនឹងបង្ហាញអ្នកគ្នាថាអាហ្នឹងយើងប្រើអាហ្នឹងនឹងអត់ប្រើអាហ្នឹងតើវាខុសគ្នាបែបដូចម្ដេចអញ្ចឹងខ្ញុំនឹងចូលទៅមួយទៀតខ្ញុំនឹង copy នឹងមួយមកដោយសារខ្ញុំចង់សរសេរអូខេខ្ញុំដាក់វា2នេះមកហើយនេះខ្ញុំដាក់ថាC++ ដាក់ថាអូខេ C++ ចឹងហើយយើងក្បៀសមួយដាក់ថា verb application អូខេនេះឡើយខ្ញុំដាក់ធ្វើយ៉ាងនេះខ្ញុំវិញខ្ញុំស្តុកចិត្តធ្វើបែបនេះហើយខ្ញុំនឹងដាក់បែបនេះវិញអូខេចាំមើលតើវាខុសយ៉ាងម៉េចដល់ពេលចំណុចទី1ដើម្បីឲ្យយើងអាចមើលកូដហ្នឹងថាវាដើម្បីអាចយើងរ៉ានកូដហ្នឹងបានយើងចូលនេះនៅគ្នាអានេះគឺកន្លែងយើង compile ហើយមួយនេះគឺជាកន្លែងដែលយើងមើលកូដហ្នឹងបន្ទាប់មកយើង compile ហើយអានេះវិញដល់ពេលយើងចុចវាបានន័យថាវា compile ផង run ផងបានន័យថាពេលវា compile ហើយវានឹងបើកកូដហ្នឹងអូតូហ្មងដោយយើងមិនបាច់ចាំបើកនៅអាមួយនេះទេអញ្ចឹងនៅខ្ញុំទី1ចំណុចដំបូងខ្ញុំណែនាំឲ្យគ្នាប្រើនៅ compile ជាមុនសិនបើយើងមិនទាន់ដឹងមិនទាន់ចេះ start ទេយើងកុំឲ្យប្រើអានេះយើងប្រើនេះសិនមកតែយើងប្រើនេះមកអូខេនៅគ្នានេះវាបញ្ជាក់ថា error 0ហើយ warning 0ចាប់វាចឹងបែបហ្នឹងបានន័យថាកូដរបស់យើងគឺវាអត់មាន error ទេគឺវា clean មិនអស់វាត្រូវ 100% យើងទៅបើកមើលនេះយើងបើកកន្លែង compile ហ្នឹងរានហ្នឹងមកនេះយើងវាមាននៅ welcome to my group legally ហើយវាចុះបន្ទាត់មួយគឺ C++ web application គឺវាបានចុះបន្ទាត់ទេដោយសារអីដោយសារតែយើងអាចបានប្រើនេះទេអ្នកគ្នាបើសិនជាយើងប្រើណាំងតមកវានឹងចុះបន្ទាត់ដូចគ្នាអូខេអញ្ចឹងហ្នឹងគឺជាចំណុចមួយដែលទៅយើងចែកអំពី settlement ចំណែកឯយើងចូលដល់ចំណុចបន្តទៀតគឺតកតងទៅនឹងនេះតកតងទៅនឹង output នេះ output នៅគ្នាដូចខ្ញុំបានឃើញហើយ output ហ្នឹងគឺដូចខ្ញុំបានរានឲ្យគ្នាមើលមិញហ្នឹងដូចយើងអាច output បែបហ្នឹងបានហ្នឹងហ្នឹងតើ output តើយើងរាន compile ហ្នឹងថាវាត្រូវខុសហ្នឹងឥឡូវខ្ញុំនៅតែដល់គ្នាមើលថានៅពេលវា error មិនវិញឥឡូវនេះដល់ពេលខ្ញុំដាក់ដកអា semicolon ចេញមួយជាមួយខ្ញុំរានគ្នាមើលខ្ញុំ compile មកវាដាក់ថា error នេះ expect semicolon before return អញ្ចឹងបានន័យថានៅក្នុងភាសា C++ ដាច់ខាតយើងត្រូវតែមានសញ្ញា semicolon អញ្ចឹងយើងកុំភ្លេចសញ្ញា semicolon បើមិនដាក់ semicolon ទេគឺវានឹង error នៅគ្នាហ្នឹងគឺជាកន្លែង output របស់យើងអញ្ចឹងទៅមើលខ្ញុំបន្តទៀតតកតងទៅនឹង comment អញ្ចឹង comment តើយើងមានអីខ្លះ comment គឺយើងប្រើវាដើម្បីអីចឹងទៅណាអញ្ចឹងនៅក្នុង comment គឺយើងប្រើវានៅក្នុងភាពការសរសេរកូដក្នុងការធ្វើការវាសំខាន់មែនតើក៏ដូចជានៅពេលដែលយើងសរសេរកូដដល់ចំណុចមួយគឺថាហ្នឹងសំខាន់បើយើងមិន comment ទុកទេថ្ងៃក្រោយយើងអាចភ្លេចចឹងតែយើងអាច comment វាទុកបានយើងបើកយើងដាក់នៅចឹងមកយើងអាចប្រើនៅសញ្ញា slash ចំនួន2ដងយើងដាក់ថាយើងអាចដាក់មិនបានថាយើងចង់ comment ទៅតែខ្ញុំដាក់ comment ដាក់ថា first ថា lesson 1ចឹងមកហើយជានេះគឺវិធី comment ទី1វិធី comment មួយទៀតគេប្រាប់បែបនេះវិញវិធី comment មួយទៀតគឺយើងទៅសេបែបនេះគេបើក semicolon មួយមកហើយយើងដាក់អានេះមួយហើយយើងនឹងដាក់អានេះមួយទៀតន័យថាវានឹង comment ដល់ប៉ុណ្ណឹងទេយើងអាចដាក់ថា lesson 2យ៉ាងមកហើយយើងក៏អាចដាក់នេះបានដូចគ្នាអានេះយើងអាចកាត់ដូចយ៉ាងមកយើងអាចដាក់ឲ្យក្រោមនេះវានឹង comment code ហ្នឹងហ្មងគ្នាចាំថានៅការ comment code ហ្នឹង
គឺយើងកូដដែលយើងក្នុងកូដដែលអ្វីយើងសរសេរនៅក្នុង command ហ្នឹងគឺវានឹងមិនរ៉ាន់ទេឥឡូវខ្ញុំមើលឧទាហរណ៍នេះមើលជាក់ស្ដែងអញ្ចឹងខ្ញុំនឹងដាក់អានេះប៉ុណ្ណេះដាក់ប៉ុណ្ណឹងអញ្ចឹងជាក់ស្ដែងគឺវានឹងចេញតែប៉ុណ្ណេះទេកូដវានឹងចេញត្រឹមតែប៉ុណ្ណេះទេអានេះប៉ុណ្ណេះក៏វានឹងមិនចាញ់ទេដោយសារយើង comment នេះតបឲ្យចឹងរ៉ាន់ឲ្យមើលអូខេនេះឃើញអត់អ្នកគ្នាអូខេចឹងមានប៉ុណ្ណឹងអានឹងមានតែប៉ុណ្ណឹងអ្នកគ្នាចំណងមេរៀនទី1របស់យើងហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមអ្នកគ្នានឹងយល់អំពីចំណុចដែលខ្ញុំនិយាយទាំងអស់ហ្នឹងអ្នកគ្នាអាចយកទៅអនុវត្តបានច្រើនទើបអាចចេះបាន start ជំនាញបើនិយាយគ្នាគ្រាន់តែមើលហើយមិនអនុវត្តទេមើលតែខ្ញុំតែប៉ុណ្ណឹងហើយរៀនតែប៉ុណ្ណឹងគឺយើងមិនចាំពេលនេះគ្រាន់តែជាផ្លូវដើមមួយដែលខ្ញុំណែនាំប៉ុណ្ណឹងអ្នកគ្នាអាចចូលទៅ research បន្ថែមបានដើម្បីក្នុងការ start ជំនាញដូចមានគ្នាយើងសួរខ្ញុំឆាតមកសួរខ្ញុំដែរថាធ្វើម៉េចទៅឲ្យយើងយល់ដឹងពីកូដបានស៊ីជម្រៅបានល្អដើម្បីយល់ដឹងកូដស៊ីជម្រៅបានល្អយើងទី1យើងត្រូវមើលអំពីកូដហ្នឹងថា syntax of វាយើងសរសេរមិនខ្លះ syntax របស់ភាសាមួយហ្នឹងយើងសរសេរឲ្យម៉េចហើយវាមានចំណុចសំខាន់ដែលយើងត្រូវយល់ពីភាសាមួយហ្នឹងយល់ទៅយើងត្រូវការអនុវត្តបានច្រើនបើយើងចង់សរសេរកូដបានល្អយើងត្រូវការអនុវត្តបានច្រើនការអនុវត្តគឺវាសំខាន់មែនទែនបើយើងមិនមានការអនុវត្តទេយើងមិនអាចចេះបានទេអ្នកគ្នាធ្វើអ្វីឲ្យយើងត្រូវការអនុវត្តជាបទពិសោធន៍មួយធ្វើឲ្យយើងស្ទាត់ជំនាញនៅក្នុងការធ្វើការអ្វីមួយអញ្ចឹងវីដេអូយើងមានតែប៉ុណ្ណឹងជួបគ្នានៅវីដេអូក្រោយអ្នកគ្នាបាយបាយ